ទស្សនិកជនជាទីមេត្រីនៅថ្ងៃសុក្រសប្តាហ៍នេះនៅវ៉ៃសេឡង់បានសម្រេចចិត្តផ្អាកការធ្វើដំណើរដោយសេរីជាបន្តអាសន្នជាមួយនឹងអូស្ត្រាលីក្រោយពីតំបន់ផឺតនិងភៀលរបស់អូស្ត្រាលីត្រូវបានបិទគប់រយៈពេល3ថ្ងៃចាប់ពីថ្ងៃសុក្ររហូតដល់ថ្ងៃអាទិត្យសប្តាហ៍នេះដោយសារតែកូវីដ-19នេះបាទតាមការចេញផ្សាយដោយសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី21ខែមេសាឆ្នាំ2021 នៅវ៉ាល់សេឡង់នៅថ្ងៃប្រហស្សប្តាហ៍នេះបានសម្រេចផ្អាកជាបណ្ដោះអាសន្នការធ្វើដំណើរដោយសេរីជាមួយអូស្ត្រាលីបន្ទាប់ពីផ្នែកនិរដ្ឋអូស្ត្រាលីខាងលិចត្រូវបានដាក់ឲ្យថិតក្រោមការបិទគប់ព្រោះត្រូវប្រឃើញមានករណីឆ្លង COVID-19 នេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី24ខែមេសាឆ្នាំ2021ការសម្រេចចិត្តខាងលើរបស់រដ្ឋាភិបាលនៅវ៉ាល់សេឡង់ធ្វើឡើងក្រោយរដ្ឋអូស្ត្រាលីខាងលិចនៃប្រទេសអូស្ត្រាលីបានប្រកាសថាតំបន់ Perth និងភៀលត្រូវថិតក្រោមវិធានការបិទគប់រយៈពេលខ្លីគឺ3ថ្ងៃដោយចាប់ផ្ដើមពីថ្ងៃសុក្រដល់ថ្ងៃអាទិត្យសប្តាហ៍នេះដោយសារតែទើបប្រឃើញអ្នកដំណើរម្នាក់តែវិជ្ជមានចំពោះជំងឺ COVID-19 ក៏បញ្ជាក់ថានៅវ៉ាល់សេឡង់និងអូស្ត្រាលីបានអនុវត្តកម្មវិធីធ្វើដំណើរដោយសេរីគឺមិនមានតម្រូវឲ្យធ្វើចតតឡីសាកកាលពីថ្ងៃទី18 ខែមេសាបន្ទាប់ពីប្រទេសទាំងពីរគ្រប់គ្រងស្ថានភាពបានយ៉ាងល្អហើយបិទព្រំដែនអន្តរជាតិរៀងៗខ្លួនអស់រយៈពេលជិត4រយថ្ងៃកម្មវិធីនេះត្រូវបានកោតសរសើរថាជាការបោះជំហានដ៏សំខាន់មួយក្នុងការស្ដារវិស័យធ្វើដំណើររបស់ពិភពលោកឡើងវិញដែលត្រូវបានជាប់គាំងដោយសារតែវិបត្តិ COVID-19